សូមស្វាគមន៍ចំពោះកម្មការមេរៀនបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាទាក់ទងជាមួយនឹង Channel Box សូមបងប្អូនជួយចុច Subscribe ក៏ដូចជាចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីការចែករំលែកការប្រើប្រាស់កម្មវិធី Autodesk Maya Channel Box វាមានតួនាទីក្នុងការកំណត់ទៅលើលក្ខណៈឬក៏យើងហៅថាកំណត់ទៅលើ attribute របស់ object កំណត់ដូចជាទីតាំងការបង្វិលការ scale កំណត់ទៅលើទំហំរបស់ object ហើយនឹងអង្កត់របស់ object អញ្ចឹងយើងចូលទៅបើកទៅលើ channel box ទាំងអស់គ្នាបើសិនបើករណីដែលវាអត់មាន channel box នៅកន្លែងនេះទេគឺយើង click នៅកន្លែងនេះយើងយក mouse របស់យើង click មកគឺវាចេញ channel box អញ្ចឹង channel box ហ្នឹងគឺវាមានភ្ជាប់ជាមួយនឹង layer editor ទៀតនេះគឺជាផ្ទាំងរបស់ channel box ហើយនេះគឺជាផ្ទាំងរបស់ layer editor ប៉ុន្តែសម្រាប់មេរៀននេះគឺយើងផ្ដោតសំខាន់ទៅលើ channel box វាអត់ទាន់មានកើតឡើងអត់ទាន់មានន័យកើតឡើងដោយសារតែយើងអត់មាន object ហើយយើងបាន select វាឥឡូវនេះខ្ញុំចូលទៅបង្កើតទៅលើ sphere មួយខ្ញុំ click ទៅលើ sphere អូខេអញ្ចឹងយើងឃើញនៅពេលណាយើងបង្កើត sphere ហើយយើង click select វាអញ្ចឹង channel box វាចាប់ផ្ដើមមានទិន្នន័យបង្ហាញយើងទី1តទៅជាមួយនឹង translate ហ្នឹងគឺវាមាន3 axis គឺ x y z គឺជាទីតាំងរបស់ object ដែលជា sphere ហ្នឹងអញ្ចឹងគឺយើងអាចធ្វើការបញ្ចូលតម្លៃលេខឧទាហរណ៍ខ្ញុំចង់បានឲ្យវា move តាម axis x ខ្ញុំដាក់តម្លៃហើយខ្ញុំដាក់3ហើយខ្ញុំចុច enter ដើម្បី confirm វាអូខេអញ្ចឹងគឺវា move ទៅតម្លៃ3កន្លែងនេះគឺ00ហើយយើងអាចធ្វើការបញ្ចូលតម្លៃជាក់លាក់ទៅតាម axis ណាមួយដែលយើងចង់ធ្វើការឲ្យ object ហ្នឹងផ្លាស់ប្ដូរទីតាំងឧទាហរណ៍ខ្ញុំចង់ move ទៅលើ axis y ខ្ញុំបញ្ចូលតម្លៃមកឧទាហរណ៍ខ្ញុំចង់ move វា3ខ្ញុំចុច enter អូខេវា move ឡើងលើ3តែម្ដងហើយមួយទៀតគឺយើងអាចធ្វើការ select ទៅលើaxis ណាមួយឧទាហរណ៍ខ្ញុំចង់ធ្វើការផ្លាស់ប្ដូរឬក៏ update ទៅលើទីតាំងរបស់ sphere នៅលើ axis z អញ្ចឹងខ្ញុំ click លើវាមួយមកហើយខ្ញុំចុចសង្កត់កង់មកឲ្យជាប់ហើយខ្ញុំអូសវាទៅឆ្វេងទៅស្ដាំដើម្បីធ្វើការ update ទៅលើប្រវែងរបស់វាអញ្ចឹងដល់ពេលណាយើង click សង្កត់កង់មកឲ្យជាប់ហើយយើងអូសយើងឃើញថាតម្លៃរបស់វាគឺវា update ឥឡូវឧទាហរណ៍ខ្ញុំចង់ធ្វើការ update ទៅលើ axis x អញ្ចឹងខ្ញុំ click select លើវាមកហើយខ្ញុំ move វាចេញក្រៅហើយខ្ញុំសង្កត់កង់មកខ្ញុំអូសវាឆ្វេងស្ដាំយើងឃើញគឺ sphere ហ្នឹងគឺវាផ្លាស់ប្ដូរអូខេមួយទៀតគឺយើងអាចធ្វើការ select យកឧទាហរណ៍យើងចង់ select យកទាំង3ហ្នឹងគឺយើង click សង្កត់មកយើងអូសតែម្ដងគឺយើងចាប់ផ្ដើម click ទៅលើកង់មកហើយយើងអូសវាឃើញគឺវា update ទាំង3តែម្ដងឬក៏ករណីមួយទៀតគឺយើង click យកទាំង3យើងអាចធ្វើការ reset តម្លៃវាឲ្យមក0វិញឬក៏យើងបញ្ចូលក្នុងតម្លៃណាមួយក៏បានដែរសាច់នឹងចិត្តយើងឥឡូវខ្ញុំធ្វើការ click select តម្លៃលេខហ្នឹងអូសពីលើចុះក្រោមហើយខ្ញុំ plan វាហើយខ្ញុំបញ្ចូលតម្លៃ0មានន័យថាខ្ញុំ reset វាឲ្យមក0វិញឃើញអូខេអញ្ចឹង x0 y0 z0 អញ្ចឹងគឺវានៅចំកណ្ដាលតែម្ដងនេះឃើញទេតើតើជាមួយនឹង rotate ក៏ដូចគ្នាដែរឧទាហរណ៍ខ្ញុំចង់ធ្វើការបង្វិលវាតាមជុំវិញ axis x អញ្ចឹងយើងគ្រាន់តែ click ទៅលើ rotate x នេះមកមានន័យថា rotate ជុំវិញ axis x អញ្ចឹងយើង click លើវាមកបន្តមកទៀតគឺយើង click ទៅលើកង់ម៉ៅហើយយើងចាប់ដាក់ធ្វើការអូសវាទៅឆ្វេងទៅស្ដាំអញ្ចឹងគឺវាធ្វើការបង្វិល object ហ្នឹងជុំវិញ axis x ហើយបើសិនបើកាន់តែយើងចង់ធ្វើការបង្វិលវាជុំវិញ axis y គឺយើង click ទៅលើ axis y ហើយយើងសង្កត់កង់ម៉ៅហើយយើងអូសវាឆ្វេងស្ដាំមកអញ្ចឹងគឺវាដូចគ្នាដែរយើងអាចធ្វើការselect យកទាំង3ហើយយើងសង្កត់ទៅលើកង់ម៉ៅហើយយើងធ្វើការអូសវាឆ្វេងស្ដាំអញ្ចឹងតម្លៃរបស់វាគឺផ្លាស់ប្ដូរទៅតាមការអូសរបស់ម៉ៅរបស់យើងឥឡូវខ្ញុំ reset វាឲ្យមក0វិញ select យកទាំង3មកខ្ញុំចុចបញ្ចូលតម្លៃ0ហើយចុច enter អញ្ចឹងគឺវាមក00វិញ real scale ក៏អញ្ចឹងដែរអត់ខុសគ្នាទេឧទាហរណ៍ scale នេះគឺវាតម្លៃជាទូទៅ scale មានតម្លៃ1ឥឡូវខ្ញុំចង់ scale គ្រប់ axis ហ្នឹងទៅជាតម្លៃ2វិញអញ្ចឹងខ្ញុំ select យកទាំង3ហ្នឹងហើយខ្ញុំបញ្ចូលតម្លៃខ្ញុំដាក់2ហើយខ្ញុំចុច enter អញ្ចឹងគឺវា update តម្លៃហ្នឹងគឺ2ដូចគ្នាដោយសារតែយើង select យកទាំង3 axis ទាំង x ទាំង y ទាំង z សម្រាប់ visibility នេះគឺការបង្ហាញអញ្ចឹងគណៈ on របៀបនេះមានន័យថា object ហ្នឹងគឺបង្ហាញនៅក្នុងផ្ទាំង viewport ហ្នឹងបើសិនបើយើងចង់ឲ្យវាបិទឬក៏លាក់អញ្ចឹងគឺយើង
click ទៅលើវាយើងវាយពាក្យថា off នេះ off របៀបនេះចុច enter មកគឺវាលាក់តែម្ដងបើយើងចង់បើកវាវិញគឺយើងដាក់ពាក្យថា on ហើយយើងចុច enter ដើម្បី confirm វាឃើញអត់ឬក៏មួយទៀតគឺយើង click លើវាហើយយើង move mouse ចូលក្នុងផ្ទាំង viewport ហើយយើងចាប់ផ្ដើមធ្វើការ click កង់ mouse ជាប់ហើយអូសវាទៅឆ្វេងទៅស្ដាំអក្សរវានឹងធ្វើការ update បើសិនបើ off មានន័យថាវាលាក់វាអត់បង្ហាញរីឯ on គឺវាបង្ហាញអូខេទៅមួយទៀតឥឡូវយើងចូលទៅខាងក្រោមមួយទៀតអូខេយើង click ទៅលើឈ្មោះវានេះមកកន្លែង input នេះ click មកវានឹងចេញអំពី diffuse របស់ sphere នឹងលក្ខណៈរបស់ sphere នឹងអូខេទី1តើតូនជាមួយនឹង radius នេះគឺជាកម្មរបស់នេះរបស់ sphere នេះឥឡូវយើងមើលពីលើនេះកម្មនេះពីប្រវាយនេះមកប្រវាយនេះអញ្ចឹងយើងអាចធ្វើការ update យើងចង់បានតម្លៃប៉ុណ្ណាគឺយើងអាចបញ្ចូលតម្លៃលេខកន្លែងនេះក៏បានតែខ្ញុំចង់បាន2ខ្ញុំវាយ2ហើយខ្ញុំចុច enter មកឃើញគឺវា update តែម្ដងឬក៏មួយទៀតគឺយើង click ទៅលើពាក្យថា radius ហ្នឹងហើយយើង click សង្កត់កង់មកឲ្យជាប់ហើយយើងអូសវាទៅឆ្វេងទៅស្ដាំដើម្បីធ្វើការ update ទៅលើតម្លៃកម្មហ្នឹងហើយខ្ញុំដាក់វាមកមួយវិញអូខេមួយទៀតតកតងជាមួយនឹង subdivision on axis តកតងជាមួយនឹងកត់ឥឡូវខ្ញុំបវល់វាសិនអូខេយើងឲ្យបន្ថែមបន្ថយតកតងជាមួយនឹងកត់តាម axis អញ្ចឹងគឺយើង click លើវាមកហើយយើងសង្កត់កង់ម៉ៅកន្លែងនេះគេដាក់20ឥឡូវខ្ញុំចាប់ដើមធ្វើការសង្កត់កង់ម៉ៅទៅឆ្វេងទៅស្ដាំឃើញទេនេះគឺជាអង្គត់ប្រឈរនេះតែយើងចង់បានតម្លៃប៉ុណ្ណាគឺយើង click សង្កត់ទៅលើកង់ម៉ៅហើយអូសវាទៅឆ្វេងទៅស្ដាំហើយចំនួនរបស់វាគឺធ្វើការ update ឥឡូវឧទាហរណ៍ខ្ញុំចង់បាន10ខ្ញុំអាចវាយតម្លៃលេខ10កន្លែងហ្នឹងក៏បានហើយខ្ញុំចុច enter អញ្ចឹងគឺវាមាន10ចម្រៀកម្ដងទៀតអូខេសំទោសអូខេអញ្ចឹងយើងឃើញវាមាន10ចម្រៀឥឡូវខ្ញុំបវល់មកមួយទៀតតកតងជាមួយនឹង subdivision high មានន័យថាការកំណត់ទៅលើកត់នេះ20នៅក្នុងនេះអញ្ចឹងយើងអាច update ដោយគ្រាន់តែ click វាហើយបញ្ចូលតម្លៃលេខឧទាហរណ៍ខ្ញុំចង់បាន5ចម្រៀអញ្ចឹងខ្ញុំវាយលេខ5ខ្ញុំចុច enter អញ្ចឹងគឺវាមាន5ចម្រៀឬក៏មួយទៀតគឺយើង click លើវាយកពាក្យនឹងតែម្ដងហើយយើងសង្កត់កង់មកឲ្យជាប់ហើយអូសវាទៅឆ្វេងទៅស្ដាំដើម្បីធ្វើការតឡើងឬក៏បន្ថយតម្លៃនៃចម្រៀឬក៏យើងហៅថាកត់ក៏បាននេះមួយខានរបៀបនេះអូខេឥឡូវខ្ញុំបវល់បន្តិចអញ្ចឹងអានឹងគឺជាលក្ខណៈនៃការប្រើប្រាស់របស់ channel box មួយទៀតយើងក៏អាចចាក់សោឬក៏អាចបើកសោឲ្យ object នឹងក៏បានដែរឥឡូវឧទាហរណ៍ថាខ្ញុំចូលទៅ click select ទៅលើ selection tool ហើយខ្ញុំចុចទៅលើ move tool ហើយខ្ញុំ move វាចេញក្រៅវិញឥឡូវខ្ញុំបង្កើតវាជាគួបមួយអូខេអញ្ចឹងយើង click select មកគឺ channel box គឺវា update ឲ្យយើងតែម្ដងហើយខ្ញុំចូលទៅធ្វើការ click select ទៅលើឈ្មោះនេះ poly cube one នេះ click ទៅវាមកយើងអាចធ្វើការដូចជាយើងអាចកំណត់ទៅលើប្រវែងរបស់វាដូចជាកម្ពស់អីអញ្ចឹង click លើវាមកហើយ click ទាញវាមកឃើញទេហើយមួយទៀតតកតងជាមួយនឹងបដោយវាឬក៏តតឹងវាគឺយើងអាចធ្វើការ update បានហើយមួយទៀតតកតងជាមួយនឹងចម្រៀកឬក៏អង្គត់ដូចជាមួយនឹង sphere មុនឥឡូវឧទាហរណ៍ថាយើងចង់បាន subdivision នេះវាមានមួយឥឡូវខ្ញុំ click select លើវាមកហើយយើងចាប់ដើម click កង់មកឲ្យអូសវាឃើញទេនេះគឺវាបង្កើតចម្រៀកអង្គត់របៀបនេះអានឹងតកតងជាមួយនឹងបដោយរបស់វាហើយមួយទៀតកម្ពស់នេះកម្ពស់ឡើងលើចុះក្រោមអូខេឃើញទេហើយមួយទៀតតកតងនឹងតឹងវាអានេះម្ដងអញ្ចឹងគឺយើង click លើវាហើយយើង click សង្កត់កង់មកឲ្យអូសវាទៅឆ្វេងទៅស្ដាំឬក៏មួយទៀតនោះគឺយើងបញ្ចូលតម្លៃលេខជាក់លាក់ទៅតាមប្លោះនីមួយហ្នឹងករណីមួយទៀតឥឡូវខ្ញុំ click select លើវាមកយើងអាចធ្វើការលាក់វាឧទាហរណ៍ថាខ្ញុំ right click ខ្ញុំចង់ធ្វើការសំដៅខ្ញុំ lock វាខ្ញុំ right click ខ្ញុំយកពាក្យថា lock selected អញ្ចឹងខ្ញុំ click ទៅលើវាមកខ្ញុំ click ទៅលើ rotate x អញ្ចឹងគឺ
វានឹងធ្វើការ lock ហាមយើងអត់ឲ្យធ្វើការបង្វិលទៅលើ object នេះជុំវិញ FCX ទេអូខេអញ្ចឹងយើងឃើញមានសញ្ញារបៀបនេះលុះត្រាតែយើងដោះវាអញ្ចឹងយើងធ្វើការ right click យើងធ្វើការយកពាក្យថា unlock selected មកគឺវាដោះឲ្យវិញឥឡូវឧទាហរណ៍ខ្ញុំចង់ធ្វើការ lock អត់ឲ្យ move អត់ឲ្យផ្លាស់ប្ដូរទីតាំងអញ្ចឹងគឺខ្ញុំ click select យកទីតាំងទាំង3តាម option x y ហើយនិង z ខ្ញុំ right click សុំតម្រងទៀតខ្ញុំ right click ហើយខ្ញុំយកពាក្យថា lock selected អញ្ចឹងដល់ពេលណាខ្ញុំចូលទៅ activate ទៅលើ move tool ក្នុងការផ្លាស់ប្ដូរទីតាំងវាអូខេអញ្ចឹងគឺវាបិទទាំងអស់តែម្ដងអត់ឲ្យយើងធ្វើការ click ទាញឬក៏អូសដើម្បីផ្លាស់ប្ដូរទៅលើគូបនឹងបានទេលុះត្រាតែយើងដោះវាសិនអញ្ចឹងដោះវាគឺយើង right click យើងយកពាក្យថា unlock selected អញ្ចឹងគឺវាបើកឲ្យយើងតែម្ដងអូខេអញ្ចឹងសម្រាប់មេរៀននេះគឺយើងបានរៀនតាក់ទងជាមួយនឹងរបៀបនៃការប្រើប្រាស់ទៅលើ channel box សូមអរគុណសូមជម្រាបលា